បាទសួស្តីបងប្អូននេះតាក់ទងទៅនឹងវីដេអូរបៀបបាទភ្ជាប់ Wi-Fi ឡើងវិញមកណាបាទឬក៏បាទ add Wi-Fi ឡើងវិញបងប្អូនណាបើសិនជាក្នុងករណីយើងយកម៉ាស៊ីនមកឬក៏ទិញម៉ាស៊ីនថ្មីបាទយើងត្រូវការបាទ print តាមបាទ Wi-Fi ណាបងប្អូនណាបាទអញ្ចឹងបាទឧទាហរណ៍ដល់ model ហ្នឹងក៏ដែរប៉ុន្តែដោយសារតែវាអត់ស្គាល់ដោយសារយើងបាទបដូរម៉ាស៊ីនថ្មីអញ្ចឹងណាបាទអញ្ចឹងគឺយើងត្រូវ add Wi-Fi ឡើងវិញអញ្ចឹងបាទដោយសារតែកុំព្យូទ័ររបស់យើងគឺយើងយើងនេះហើយយើងបាទធ្លាប់តឡើងភ្ជាប់ print តាម Wi-Fi ហើយអញ្ចឹងណាបាទអញ្ចឹងក្នុងករណីហ្នឹងគឺទី1គឺយើងត្រូវដឹងវាទី1គឺយើងត្រូវភ្ជាប់ Wi-Fi ហើយបាទភ្ជាប់ Wi-Fi ទៅលើកុំព្យូទ័រហើយនិងម៉ាស៊ីន print ហ្មងណាបាទអញ្ចឹង Wi-Fi ទាំងពីរហ្នឹងក៏ដូចគ្នាទាំងម៉ាស៊ីន print ទាំងបាទកុំព្យូទ័របងប្អូនណាបាទបន្ទាប់មកគឺអឺយើងចូលទៅបាទ add បាទ Wi-Fi ឡើងវិញឬក៏ add ម៉ាស៊ីន print ឡើងវិញបាទអញ្ចឹងគឺយើងចូលទៅកន្លែង control panel នេះបាទណាបាទចុចចូលនឹងប៉ុបមកបាទវាលោតផ្ទាំងមួយបែបនេះបាទបាទលោតផ្ទាំងមួយបែបនេះបាទនេះសម្រាប់បាទ Windows 10បាទ Windows 10ណាបាទអញ្ចឹងគឺវាចេញផ្ទាំងមកបែបនេះបាទបន្តមកគឺយើងយកពាក្យ view device and បាទ printer ហ្នឹងមកពឹបមកបាទវាលោតចូលផ្ទាំងមួយទៀតបាទផ្ទាំងមួយនេះគឺបាទសូបង្ហាញអំពីបាទម៉ាស៊ីន print នីមួយៗបាទអញ្ចឹងឧទាហរណ៍ថាយើងអត់មានទេបាទអញ្ចឹងណាបាទបន្ទាប់មកគឺយើងចូលនេះក៏បានបាទចូល add device នេះក៏បានឬក៏ add printer នេះក៏បានដែរប៉ុន្តែបញ្ជាក់បាទខ្ញុំអឺយើងត្រូវតែភ្ជាប់បាទ Wi-Fi ទៅលើម៉ាស៊ីន print ឲ្យហើយបាទហើយនឹងកុំព្យូទ័រហើយ Wi-Fi ទាំងពីរគឺត្រូវដូចគ្នាបាទអញ្ចឹងណាបាទมันអាច add មកបានអញ្ចឹងអានេះខ្ញុំខ្ញុំ add បាទ Wi-Fi add ម៉ាស៊ីន print បាទនេះវាចេញមកហើយបាទអញ្ចឹងសម្រាប់បាទម៉ាស៊ីនខ្ញុំដែលខ្ញុំត្រូវនេះហ្នឹងគឺ MG 613បាទនេះបាទអញ្ចឹងបើយើងបោះបោះបើសិនជាបោះបងបាទ MG 623យើងចុចលើ MG 623ហើយនេះទៀតទៅតែនេះគឺខ្ញុំ add ទៅលើបាទ MG 613បាទខ្ញុំទៅ connect មិញបាទបន្ទាប់មកគឺយើងយក next មកបាទយើងចុចឲ្យឲ្យវាមានបាទពណ៌ខៀវបែបនេះបាទបន្ទាប់មកគឺយើងយក next ទៅបាទ next ទៅបាទវានឹង run បាទវានឹង run ទៅបាទបន្តមកបន្ទាប់ពីបាទវា run ហើយហើយវានឹង complete បាទអញ្ចឹងបងប្អូនចាំបន្តិចទៅបាទនេះខ្ញុំធ្វើវីដេអូលម្អិតជូនបងប្អូនដើម្បីឲ្យបងប្អូនបាទអឺជួបបញ្ហាបែបហ្នឹងបាទអញ្ចឹងបងប្អូនធ្វើតាមការនាំទៅបាទនេះខ្ញុំបញ្ជាក់អញ្ចឹងគឺតាក់ទងទៅនឹងម៉ាស៊ីន print បាទនៅពេលដែលយើងយកមកជួសជុលឬក៏យើងយកយើងទិញថ្មីហ្នឹងបើសិនជាយើងធ្លាប់ប្រើ model ទាំងហើយបាទឧទាហរណ៍ MG 13 623យើងធ្លាប់ប្រើពីមុនមកអញ្ចឹងយើងគ្រាន់តែនេះបាទនេះបាទគឺវា load installing នេះបាទនេះបាទបន្ទាប់មកគឺយើងមើលបាទនេះបាទ Canon MG បាទ6100ហើយយើងមើលអាកន្ទុយនេះទៀតបងប្អូនណាបាទពេលយើង print គឺយើងត្រូវដឹងពីកន្ទុយវានេះបាទអញ្ចឹងយើង print ទៅលើបាទ series printer WS copy 1បាទអញ្ចឹងបាទតែនេះគឺវាចេញហ៎បាទវាចេញបាទអឺ finish វាចេញឲ្យយើងនឹង finish ឬក៏ print test ក៏បានដែរប៉ុន្តែខ្ញុំចង់បងប្អូនឲ្យយើង finish ទៅបាទហើយបងប្អូននេះបញ្ជាក់ឡើយនេះបាទនេះកន្លែងហ្នឹងដល់ពេលដែលយើង add មកបែបនេះហើយគឺវាចេញនេះអ្វីដែលយើងត្រូវចាំគឺ series printer WS copy 1បាទអញ្ចឹងចាំមើលដែលខ្ញុំ finish ហើយចាំខ្ញុំបង្ហាញឲ្យនឹងទៀតបាទបាទយើង finish វានឹងចេញបាទនេះអញ្ចឹងយើងយើងទៅមើលទៅបាទយើងទៅមើលបាទអឺ copy 1បាទនេះបងប្អូនបាទនេះ copy 1បាទនេះបាទអញ្ចឹងដល់ពេលដែលយើង print ធ្វើម៉េចឲ្យវាត្រូវឲ្យវាត្រូវជាមួយនឹងបាទអឺឈ្មោះម៉ាស៊ីនហ្នឹងបាទនេះបាទ MG ក្នុង MG 6100បាទ series printer WS បាទ copy 1នេះបងប្អូនណាបាទអញ្ចឹងក្នុងករណីហ្នឹងនៅពេលដែលយើងចូលទៅ print ក៏ដូចគ្នាដែរយើងត្រូវ select បែបម៉េចឲ្យវាត្រូវឈ្មោះម៉ាស៊ីន print ណាបាទនេះបាទឧទាហរណ៍ថាខ្ញុំចូលទៅលើបាទ print ទៅលើក្រដាស invoice បាទបន្តមកគឺខ្ញុំ select មួយសិនបាទបាទបន្តមកគឺយើងយកពាក្យបាទឬ control P មកបាទអញ្ចឹងហើយយកយក print ពាក្យ print បាទនេះបងប្អូនណាបាទនេះមើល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 កន្លែងនេះបាទបាទនេះបាទនេះនេះហើយគេដាក់ពាក្យខាងក្រោមថា ready បងប្អូនណាបាទនេះបាទអញ្ចឹងណាបាទអញ្ចឹងអាហ្នឹងគឺត្រឹមត្រូវហើយបាទនេះបាទអញ្ចឹងបាទអឺ ក្នុង MG 613ឬក៏6100 series printer បាទ WS copy 1អញ្ចឹងហើយចុចលើវាពឹកមកបាទហើយបន្តមកគឺយើង print មកបងប្អូនណាបាទនេះខ្ញុំ print បាទបាទ print ចុច print ពឹបដែរគឺវាចេញបាទវានឹងចេញបាទបាទបាទនេះយើងមកមកមើលនេះនេះនេះតាក់ទងទៅនឹងម៉ាស៊ីនដែលខ្ញុំ print បាទនេះបាទអញ្ចឹងអឺតាក់ទងទៅនឹងវីដេអូបាទមានតែប៉ុណ្្នឹងបងប្អូនណាបាទមានចម្ងល់ឬក៏សំណួរបាទអាចសាកសួរបន្ថែមទៀតបានតាក់ទងទៅនឹងការ add ម៉ាស៊ីន print សារថ្មីហ្នឹងបងប្អូនណាបាទបាទអរគុណច្រើនបាទ។